បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីរួមផលិតកម្ម8ឆ្នាំហើយសុកសេលលីននិងនៅសិនឿនទៅប៉ះគ្នាលើកដំបូងបើគិតមកដល់ពេលនេះរយៈពេលប្រមាណជា8ឆ្នាំហើយដែលតារាចម្រៀងសុកសេលលីននិងនៅសិនឿនបានជ្រកក្រោមផលិតកម្មរួមគ្នាតែយ៉ាងណាអ្នកទាំងពីរមិនដែលមានឱកាសបានចេញបទចម្រៀងរួមគ្នាម្ដងណាទេបាទសម្រាប់ឆ្នាំ2021នេះសុកសេលលីននិងនៅសិនឿនមានឱកាសបានចាប់ដៃគូគ្នាជាលើកដំបូងដែលធ្វើឲ្យអ្នកទាំងពីរមានការសប្បាយរីករាយជាខ្លាំងហើយរំពឹងថាស្នាដៃលើកដំបូងរបស់ពួកគេនឹងអាចទទួលបាននូវការគ្រប់គ្រងច្រើនយ៉ាងណាមិញគេមិនទាន់ដឹងទេថាតើបទចម្រៀងថ្មីរបស់សុកសេលលីននឹងនៅសិនឿនជាប្រភេទបទមានចង្វាក់បែបណានៅឡើយទេគ្រាន់តែដឹងថានឹងធ្វើតម្រូវទៅតាមទីផ្សារបច្ចុប្បន្នគួរឲ្យដឹងផងដែរថាសម្រាប់សុកសេលលីនត្រូវបានគេចាត់ទុកជាតារាចម្រៀងដែលមានប្រជាប្រិយភាពមួយរូបនៅក្នុងផលិតកម្មព្រោះកន្លងមកនាងក៏មានឱកាសបានបញ្ចេញសមត្ថភាពនៅក្នុងនាមជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកផងដែរចំណែកឯលោកនៅស៊ីនឿនវិញក៏ជាតារាប្រុសមួយរូបដែលមានសម្លេងស្រទន់ផ្អែមស្រូបទាញយកនៅប្រជាប្រិយភាពគួរសមនៅក្នុងវិស័យសិល្បៈប៉ុន្តែមួយរយៈចុងក្រោយនេះលោកហាក់ដូចជាមានភាពស្ងប់ស្ងាត់ទីផ្សារបន្តិចទៀតបាទហើយចំពោះព័ត៌មានមួយទៀតគឺមានចំណងជើងថា VDNet រំលេចស្ទីលសាមញ្ញស្អាតនិងកក់ពេលទៅលេងសមុទ្រកាន់តែមានប្រជាប្រិយភាពនៅក្នុងវិស័យសិល្បៈតារាចម្រៀងសម្បល់ស្រអែមស្រស់ VDNet កាន់តែមានសម្រស់ស្រស់ស្អាតហើយការរៀបចំខ្លួនមើលទៅក៏តាក់ទាញផ្លែកភ្នែកមិនចាញ់មិត្តរួមចំនួននិងផលិតកម្មប៉ុន្មានដែរជាក់ស្ដែងជាមួយនឹងរូបភាពទាំងនេះតារាសម្លេងស្អករូបនេះមើលទៅពិតជាស្អាតខ្លាំងណាស់មិននិយមលេងស្ទីលតែងខ្លួនបែបស៊ីស៊ីខ្លាំងក៏ដោយប៉ុន្តែតាមរយៈរូបភាពប៉ុន្មានសន្លឹករួមជាមួយនឹងទេសភាពនៅតំបន់មាត់សមុទ្របានធ្វើឲ្យអ្នកគ្រប់គ្រងមិនតិចទេផ្លឹកនិងស្រមៃបែបស្រទន់មួយនេះរបស់ VDNet តែធ្វើឲ្យមានការលើកឡើងថាក្រោយកែបន្ថែមខ្ទង់ច្រមុះឲ្យខ្ពស់ស្រួយនោះ VDNet ក៏កាន់តែមានទម្រង់មុខទាក់ទាញជាងមុនក្រៅពីតារាចម្រៀង VDNet ក៏មានឱកាសបានចូលថតនៅក្នុងរឿងភាគនៅក្នុងស្ថានីយ៍ទូរទស្សន៍ហងមាសផងដែរក្នុងដំណើរជាទូឯកលើកដំបូងតែយ៉ាងណាមានការលើកឡើងថាសមត្ថភាពរបស់នាងនៅមានកម្រិតនៅឡើយបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានពាក់ព័ន្ធនឹងតារាចម្រៀងទាំង3ឌួងបាទនៅក្នុងផលិតកម្មហងមាសបាទព័ត៌មានទាំងពីរនេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា